ថ្ងៃនេះគឺយើងមាននាំយកប្រធានបទថ្មីមួយទៀតហើយដែលតាក់ទងជាមួយនឹងជំងឺមហារីកពោះវៀនធំហើយយើងក៏មានកិត្តិយសផងដែរដែលមានការចូលរួមចេញពីលោកសាស្ត្រាចារ្យវិជ្ជបណ្ឌិតអ៊ីវសុខាដែលលោកជំនាញទៅលើជំងឺមហារីកនិងជំងឺឈាមផងដែរអញ្ចឹងកុំអាយខាត់ទេយើងទៅជួបជាមួយនឹងលោកគ្រូទាំងអស់គ្នាដែលតាក់ទងជាមួយនឹងប្រធានបទថ្ងៃនេះចា៎ចាជំរាបសួរលោកគ្រូចាចាលោកគ្រូដោយសារតែមួយរយៈមួយនេះឃើញថាសុតិតិតាក់ទងជាមួយនឹងជំងឺមហារីកពោះវៀនធំមានការកើនឡើងមែនទែនយ៉ាងកត់សម្គាល់ហើយជាពិសេសនោះទៅលើផ្នែកបរិះតែម្ដងដែលមានការកើនឡើងខ្ពស់ជាងស្ត្រីអញ្ចឹងចង់ឲ្យលោកគ្រូធ្វើការបកស្រាយតាក់ទងជាមួយនឹងប្រធានបទថ្ងៃនេះផងដែរដែលយើងនឹងនិយាយតាក់ទងជាមួយនឹងជំងឺមហារីកពោះវៀនធំចាជាដំបូងខ្ញុំចង់ឲ្យលោកគ្រូរៀបរាប់តិចតាក់ទងថាតើជំងឺមហារីកពោះវៀនធំនឹងជាជំងឺអីគេដែរតើលោកគ្រូបាទចំណងខ្ញុំបាទសូមថ្លែងអរគុណបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមចូលរួមចែករំលែកចំណេះដឹងខ្លះតកតងនឹងជំងឺមហារីកពោះវៀនធំជាពិសេសនៅប្រទេសកម្ពុជាយើងនិយាយមែនតើយើងសួរថាអ្វីទៅគឺជាជំងឺមហារីកពោះវៀនធំនឹងអញ្ចឹងវាពាក្យនេះវាកើតចេញពីពាក្យពីរម៉ាត់មកទី1គឺពោះវៀនធំទី2មហារីកពោះវៀនធំធម្មតាពោះវៀនយើងមនុស្សយើងមានពោះវៀនធំហើយនឹងមានពោះវៀនតូចអញ្ចឹងបាទអញ្ចឹងពោះវៀនធំវាស្ថិតនៅផ្នែកខាងក្រោមហើយឲ្យមានទំហំធំជាងពោះវៀនតូចហើយនឹងប្រវែងវាខ្លីជាងប្រវែងសរុបនោះប្រហែល1ម៉ែត្រកន្លះទេប៉ុន្តែពោះវៀនតូចគេថាទំហំតូចជាងមុខងារវាផ្សេងប៉ុន្តែវាតពីក្រពះមករហូតជាប់មកពោះវៀនធំវាប្រវែងវាវែងជាងអញ្ចឹងមហារីកពោះវៀនធំគឺជាមហារីកដែលកើតនៅលើពោះវៀនធំបើស្អីទៅមហារីកមហារីកខ្ញុំលើបងប្អូនយើងចេះនាំគ្នានិយាយថាមហារីកគឺជាដំបានពេលហ្នឹងវាអាចត្រូវខ្លះនិងអាចមិនត្រូវខ្លះព្រោះដំបៅទាំងអស់មិនមែនសុទ្ធតែជាមហារីកទេនឹងទី1ទី2មហារីកទាំងអស់មិនមែនសុទ្ធតែមានលក្ខណៈជាដំបៅទេអញ្ចឹងមហារីកជាអ្វីតាមន័យវិទ្យាសាស្ត្រមហារីកគឺថាគឺវាកើតឡើងគឺជាដុំសាច់ដែលកើតឡើងពីកោសិការបស់មនុស្សយើងវិវត្តខុសប្រក្រតីពីកោសិកាធម្មតាទៅជាកោសិកាមួយទៀតដែលមិនធម្មតាហើយដែលវាចេះតារីកដុះដាលធំឡើងធំឡើងនឹងរៀលដាលពេញសរីរាង្គនៅក្នុងខ្លួនយើងទាំងអស់ដោយផ្លាស់ប្ដូរមុខងារតាមធម្មជាតិរបស់សរីរាង្គយើងហើយធ្វើឲ្យសរីរាង្គទាំងអស់នោះมันបំពេញមុខងារបានល្អហើយធ្វើឲ្យយើងសរីរាង្គនោះបាត់បង់មុខងារដែលត្រត្រង់នឹងចិញ្ចឹមខ្លួនយើងពេលហ្នឹងបុគ្គលអ្នកកើតមហារីកនេះចុងក្រោយអាចគ្រោះថ្នាក់ដល់ជីវិតបើសិនយើងមិនបានធ្វើការព្យាបាលឲ្យបានត្រឹមត្រូវនឹងទាន់ពេលវេលាហើយមហារីកពោះវៀនធំដូចគ្នាគឺជាប្រភេទដុំមហាដុំសាច់មហារីកអាចដំបៅឬមិនដំបៅប៉ុន្តែជាដុំសាច់មហារីកដែលកើតនៅលើពោះវៀនធំវាអាចពោះវៀនធំខាងស្ដាំវាអាចពោះវៀនធំកណ្ដាលវាអាចពោះវៀនធំខាងឆ្វេងវាអាចអាងស្តុកលាមកវានៅពីលើទ្វារលាមកយើង3-4កន្លែងហ្នឹងគឺថាសុទ្ធតែអាចកើតមហារីកពោះវៀនធំទាំងអស់ប៉ុន្តែកន្លែងនេះខ្ញុំចង់បញ្ជាក់ថាការសិក្សាវិទ្យាសាស្ត្រគេរកឃើញថា
40% នៃមហារាជពវៀនធំកើតនៅលើអាងស្តុកលាមកដែលថិតពីនៅពីលើទ្វារលាមកនឹងដែលមានប្រវែងតែមួយតាក់កន្លះឯងតែ15សង់ទីម៉ែត្រទេវាយវាហើយប្រវែងប៉ុណ្ណឹងគេថាកើតមហារាជពវៀនធំ 40% ឡើយនឹងដែលកើតច្រើនជាងគេចាលោកគ្រូអញ្ចឹងជាក់ស្ដែងជាមួយនឹងជំងឺមហារាជពវៀនធំហ្នឹងតើមានមូលហេតុអីឬក៏កត្តាអីដែលបណ្ដាលឲ្យមានការកើតឡើងនៃជំងឺហ្នឹងលោកគ្រូប៉ាត់និយាយមែនតើទៅមូលហេតុប៉ាត់ប្រកាសច្បាស់លាស់មែនតើដោយយើងថាឥឡូវយើងកើតកូវីដបណ្ដាលមកពីមេរោគវីរុសកូវីដនៅវាអត់ទាន់មានអ្នកណាដឹងនៅឡើយទេចង់និយាយអញ្ចឹងណាប៉ុន្តែយើងគ្រាន់តែដឹងថាមានកត្តាជួយជំរុញខ្លះហើយនឹងមានហ្សែនខ្លះដែលជាអ្នកទទួលខុសត្រូវធ្វើឲ្យមានការកកើតឡើងនៃជំងឺមហារាជពវៀនធំកត្តាជួយជំរុញទាំងអស់នោះគឺថាទី1អ្នកដែលចូលចិត្តពិសាសាច់ច្រើនអត់សូវចូលចិត្តពិសាបន្លែអ្នកនឹងមានហានិភ័យខ្ពស់កើតមហារាជពវៀនធំទី2អ្នកចូលចិត្តពិសាត្រីងៀតត្រីឆ្អើរនៅស្រុកខ្មែរយើងបាទច្រើនអ្នកនឹងមានហានិភ័យខ្ពស់កើតមហារាជពវៀនធំនិងតាពះច្រើនជាងអ្នកដែលគេអត់សូចសូលចូលចិត្តភាសាទាំងនេះទៅច្រើនហ្នឹងហើយឡើយហ្នឹងខ្ញុំសុំទាញឧទាហរណ៍ផុសតាងជាក់ស្ដែងអ្នកវិទ្យាសាស្ត្រស្រាវជ្រាវឃើញហ្នឹងបងប្អូនប្រហែលជាអាចដឹងថាជនជាតិដែលកើតមហារាជកាពះនិងពវៀនធំច្រើនជាងគេនៅលើពិភពលោកគឺជនជាតិជប៉ុនហេតុអីមិនចឹងមកពីជប៉ុនហ្នឹងគឺថាជួយចិត្តញ៉ាំត្រីប្រឡាក់មានហើយយកត្រីប្រឡាក់អំបិលហាលថ្ងៃហ្នឹងត្រីប្រឡាក់ហ្នឹងយើងខ្មែរយើងហៅត្រីងៀតទេអត់តែយកត្រីប្រឡាក់អំបិលហាលថ្ងៃគេហៅត្រីងៀតទេណាជំនឿជប៉ុនជួយចិត្តប្រសាត្រីប្រឡាក់ហ្នឹងច្រើនហើយប្រើជាងខ្មែរយើងហើយអញ្ចឹងគេឃើញថាគាត់កើតហើយពវៀនធំហើយនឹងកាពះហ្នឹងលេខ1ហ្មងនៅលើពិភពលោកហើយអញ្ចឹងបានជាគ្រូប៉ែតជប៉ុនណាគឺជាគ្រូប៉ែតដែលមានទឹកដៃវះកាត់មហាហិកពះហ្នឹងពវៀនធំហ្នឹងល្អជាងគេនៅលើលោកមកអីមកសក់គាត់កើតច្រើនអញ្ចឹងគាត់ធ្វើតាមហ្នឹងទៅគាត់ស្ទាត់បើហេតុអីគាត់កើតនឹងច្រើនមកគាត់ប្រសាត្រីប្រឡាក់ធ្ងន់ណាស់ច្រើនអញ្ចឹងយើងធ្វើការសិក្សាវិទ្យាសាស្ត្រទៅថាត្រីប្រឡាក់ទៅត្រីងៀតនោះមិនមែនមិននាំឲ្យយើងកើតហើយពវៀនធំពេលដែលយើងយកសាច់ត្រីមានន័យថាតើសាច់ត្រីកើតឡើងដោយសារអីគេដោយសារប្រូតេអ៊ីនរបស់សាច់ត្រីអាស៊ីតអាមីណេពិសេសរបស់សាច់ត្រីដែលប្រូតេអ៊ីននិងអាស៊ីតអាមីណេហ្នឹងគឺរចនាសម្ព័ន្ធវាខុសពីសាច់ជ្រូកខុសពីសាច់គោខុសពីសាច់មាន់ខុសពីសាច់អីដទៃទៀតពេលដែលយើងយកប្រឡាក់មួយអំបិលដែលមានសារធាតុសូដ្យូមក្លរូនៅក្នុងហ្នឹងយើងយកហាលថ្ងៃដែលចាប់ជាប់វីតាមីន D3 របស់ពលិព្រះទឹកហ្នឹងណាទាំង3នឹងបូកចូលគ្នាវាក្លាយទៅជាសារធាតុគីមីមួយឈ្មោះនីត្រូសាមីតហើយនីត្រូសាមីតហ្នឹងពេលដែលយើងញ៉ាំចូលដល់ក្នុងក្រពះវាចាប់ជាប់អាស៊ីតក្លូរីដ្រិចដែលនៅក្នុងក្រពះយើងណាវាក្លាយទៅជាសារធាតុគីមីមួយឈ្មោះនីត្រូសាមីនហើយអានីត្រូសាមីនហ្នឹងអ្នកវិទ្យាសាស្ត្រគេហៅឃើញថាវាបំលែងហ្សែនរបស់កោសិកាភ្នាសក្រពះហើយនឹងកោសិកាភ្នាសរបស់ពវៀនធំខាងក្នុងហ្នឹង
ឲ្យទៅជាកោសិកាថ្មីអញ្ចឹងហើយបានអញ្ចឹង conclusion សេចក្តីសន្និដ្ឋានគេថាមកពីយើងញ៉ាំប្រៃហ្នឹងបានយើងញ៉ាំត្រីប្រឡាក់ឬក៏ត្រីងៀតហ្នឹងដែលធ្វើឲ្យកើតមកហីកាពះនឹងពវៀនធំច្រើនពេលហ្នឹងខ្ញុំមើលទៅបងប្អូនជនជាតិកម្ពុជាយើងប្រជាជនយើងចូលចិត្តញ៉ាំច្រើនមែនតើខ្ញុំមិនដឹងថាក្មួយក្មួយចូលចិត្តអត់ប៉ុន្តែបើសិនចូលចិត្តណាកាត់បន្ថយទៅដើម្បីការពារខ្លួនណាទៅភាសាបលែអាចបានច្រើនវិញអញ្ចឹងណាប៉ុន្តែបើសិនយើងកុំប្រឡាក់អញ្ចឹងយើងធ្វើអីវិញជាស្លឬក៏យើងក៏ចំអិនបែបផ្សេងក្រៅពីធ្វើត្រីងៀតហ្នឹងណាគឺយើងនៅតែភាសាបានប្រកបដោយសុខភាពល្អហ្នឹងអាហ្នឹងចង់បញ្ជាក់ចឹងទី3ទី3ហ្នឹងគឺថាគេក៏ឃើញថាអ្នកភាសាបរិយភាសាអីច្រើនហ្នឹងមានអត្រាកើតហើយពវៀនធំខ្ពស់ជាងអ្នកមិនសូវជក់បរិយអ្នកដែលធាត់លើតម្ងន់មានឱកាសកើបហើយពវៀនធំច្រើនជាងអ្នកដែលស្គមអញ្ចឹងណាចឹងហើយគួរតាហាត់ប្រានខ្លះទៅគួរតាកុំប្រសាលើសសេចក្តីត្រូវការរបស់សាពៀងការយើងដែលចាស់ចាស់យើងពីដើមបុរាណខ្មែរយើងបដៅថាកុំញ៉ាំតាមក្លៀនចេះស្ងួនចំណៃមែនថាមិនអោយភាសាអីតមនេះតមនោះមែនទេចឹងនិយាយចឹងភាសាបានប៉ុន្តែគ្រាន់តែកុំអោយលើសសេចក្តីត្រូវការរបស់ខ្លួនយើងភាសាមកល្មមទៅបានហើយចឹងហើយបើយើងភាសាច្រើនគួរតែអ្នកដែលធ្វើការតែនៅក្នុងអอฟិសនៅក្នុងតកអីម៉ាស៊ីនត្រជាក់ហ្នឹងណាទៅហាត់ប្រានដើម្បីដុតអធមពលដែលលើសហ្នឹងណាឲ្យវាអស់ពីក្នុងខ្លួនយើងវិញកុំឲ្យសាល់ពួកគេរកឃើញណាស់អ្នកធាត់កាត់ហើយពវៀនធំច្រើនជាងអ្នកស្គមទី4ហ្នឹងគឺថាមនុស្សកាន់តែវានវ័យចំណាស់ឱកាសកើតហើយកាន់តែខ្ពស់ហេតុអីដោយសារប្រព័ន្ធការពារខ្លួនមនុស្សចាស់កាន់តែថយចុះដល់អញ្ចឹងទៅឱកាសកើតហើយកាន់តែកើនឡើងដោយសារអីដោយសារនៅក្នុងខ្លួនយើងប្រព័ន្ធការពារខ្លួនយើងវាមានប្រព័ន្ធការពារខ្លួនមួយតាមដានស្អីដែលកើតខុសប្រក្រតីនៅក្នុងខ្លួនយើងជាភាសាប៉ែតហ្នឹងគេហៅ immune surveillance វាថាការតាមដានបែបប្រព័ន្ធការពារខ្លួនអញ្ចឹងគ្រប់គ្នាទាំងយើងទាំងគេគឺថាសុទ្ធតែមានកើតកោសិកាមហាហេនៅក្នុងខ្លួនយើងគ្រប់វិនាទីអ្នកណាក៏មានដែរប៉ុន្តែដោយសារប្រព័ន្ធការពារខ្លួនយើងខ្លាំងហ្នឹងអា immune surveillance ហ្នឹងវា strong ហ្នឹងអាហ្នឹងដែលកូលីកាសរបស់យើងហ្នឹងទៅខំស៊ីអកោសិកាមហាហេតែវាទៅកើត1 2 3ណាខំស៊ីងាប់អស់ទៅអញ្ចឹងយើងមានឱកាសណាកើតហើយដល់ពេលមនុស្សចាស់ប្រព័ន្ធការពារខ្លួនចាប់ដើមថយចុះមកមានអីអួតទៀតអញ្ចឹងថយចុះដល់អញ្ចឹងប្រព័ន្ធការពារខ្លួនយើងថយចុះវាអត់អាចតាមដានគ្រប់ជ្រុងជ្រោយអ្វីដែលកើតឡើងនៅក្នុងសារពាង្គកាយអញ្ចឹងវាធ្វើឲ្យពួកគាត់នឹងមានឱកាសកើតមកខ្ពស់ជាងក្មេងៗដោយសារចឹងមិនគេថាចាស់ចាស់ឲ្យថែរក្សាសុខភាពហ្នឹងណាហើយកុំប្រសាបរិយកុំប្រសាស្រា
ហើយហាត់ប្រានធ្វើអេកសាសាយអីធ្វើម៉េចដេកលុកអីហ្នឹងគឺគោលបំណងប៉ែតទូមានអញ្ចឹងមិនចៃដន្យទេពួកឯងប៉ែតចង់ធ្វើម៉េចឲ្យមនុស្សចាស់ហ្នឹងនៅមានសុខភាពល្អគ្រាន់បានគួរសមដើម្បីទប់ទល់កុំឲ្យកើតជំងឺសាហាវសាហាវអញ្ចឹងប៉ុន្តែគឺសុខថាក្មេងៗកើតអត់ក្មេងក៏កើតដែរក្មេងកើតមកពីមានកត្តាជំរុញ2កត្តាទី1គឺថាកត្តាជំងឺដំណរពូជម្យ៉ាងដែលគាត់កើតមកនៅក្នុងពោះវៀនធំគាត់នឹងដុះសាច់ដូចរឺអញ្ចឹងប៉ែតហៅប៉ូលីបប៉ូលីបនឹងដុះពេញនៅក្នុងពោះវៀនគាត់ណាច្រើនហើយហេតុអីមិនដុះប៉ូលីបមកពីក្នុងគ្រួសារគាត់មិនដឹងខាងម៉ាក់គាត់ឬខាងប៉ាគាត់អញ្ចឹងអ្នកផ្ដល់អាសែន1ដែលធ្វើឲ្យកើតហើយពោះវៀនធំហ្នឹងគេហៅ Zen APC អញ្ចឹងណា APC ហ្នឹងកណា APC ហ្នឹង mutation ដូរត្រង់ទ្រាយវាធ្វើឲ្យគាត់កើតអាប៉ូលីបហ្នឹងកើតដូចដោះឬអញ្ចឹងណាដោះសាច់នៅក្នុងពោះវៀនហ្នឹងហើយអាប៉ូលីបហ្នឹងຕົកយូរ15ឆ្នាំ20ឆ្នាំក្រោយមកវិវត្តទៅជាមហារីកពោះវៀនធំអញ្ចឹងហើយបានប៉ែតចេះឆ្ងល់ថាម៉េចអានប៉ែតចេះដេញឲ្យទៅសុងពវៀនសុងពះនោះទៅអីមិនមែនប៉ែតចង់ទេប៉ែតក៏មិនចង់ដែរចូលនិយាយអញ្ចឹងណាប៉ុន្តែផលប្រយោជន៍នៃការសុងនោះវាធំទេព្រោះសុងទៅបើឃើញអ្នកដុសសាច់ហ្នឹងនៅក្នុងពវៀនហ្នឹងវាអត់តន់ទៅជាមហារីកទេអញ្ចឹងយើងកាត់វាផ្ដាច់ឲ្យយកចេញមកតើវាមានឱកាសកើតថារីកទៀតអត់ចំណាយគឺថាអាកាសុងនឹងជួយការពារបងប្អូនយើងណាដែលមានប្រវត្តិគ្រួសារកើតមហាហេតុពវៀនធំឬក្ពះហ្នឹងណាគឺថានៅក្មេងៗនឹងកណ្ដោតែឲ្យទៅសុងទៅហើយបើឃើញមានដោះសាច់នឹងកាប់យកចេញកុំຕົកឲ្យវាកើតមកហ្នឹងទី1ទី2គឺថាមានជំងឺរលាកពវៀនរ៉ាំរ៉ៃម្យ៉ាងឬចង្កាអលៀកពវៀនធំឲ្យឲ្យហូរឈាមទៀតណាដែលបណ្ដាលមកពីការជួសជុល DNA របស់យើងហ្នឹងណាអត់បានត្រឹមត្រូវដែលពាក្យអង់គ្លេសហៅ mismatch repair អញ្ចឹងមានន័យថា DNA ហ្នឹងវាខូចគ្រប់តម៉ោងគ្រប់វិនាទីអញ្ចឹងប៉ុន្តែខូចហើយវាជួសជុលហើយវាចាប់ចំទីតាំងដើមវាវិញពីធម្មជាតិមកអា DNA នឹងដូចលេខកូដដូចលេខកូដរបស់មនុស្សយើងម្នាក់ម្នាក់អញ្ចឹងណាដូចថាខ្ញុំច្រមុះអញ្ចឹងមកពីម៉ាក់ប៉ាខ្ញុំឲ្យលេខកូដមកចេញច្រមុះអញ្ចឹងអូនផ្នែកអញ្ចឹងមកពីម៉ាក់ប៉ាអូននោះឲ្យលេខកូដមកចេញអញ្ចឹងអានោះ DNA វាជាលេខកូដមែនតើនោះបើយើងនិយាយតាមភាសា digital ឥឡូវវាដូចលេខកូដអញ្ចឹងណាបាទហើយអា DNA នឹងគឺថាវាខូចទៅហើយវាត្រូវចាប់ទៅទីតាំងដើមវិញដើម្បីកុំឲ្យដូរលេខកូដយើងយល់ទេហើយតទៅដល់ពេលវាខូចទៅវាចាប់វិញវាចាប់ខុសអាទីតាំងដើមខុសទីតាំងដើមវាដូរលេខកូដវាដូរអាលេខកូដវាធ្វើឲ្យការសំយោគប្រូតេអ៊ីនពួកអីប្រូតេអ៊ីនទាំងអស់ដែលសំយោគនៅក្នុងខ្លួនយើងហ្នឹងជាតិសាច់ដែលសំយោគនៅក្នុងខ្លួនយើងដែលឲ្យយើងដំណើរការអាចចេះគិតចេះសើចចេះយំធ្វើចលនាបានហ្នឹងដោយសារការសំយោគប្រូតេអ៊ីនហ្នឹងហើយសំយោគហ្នឹងគឺថាសំយោគតាមលេខកូដរបស់ DNA ហ្នឹងដល់ពេលវាដូរលេខកូដមិនដូរអាប្រូតេអ៊ីនហ្នឹងហើយអាប្រូតេអ៊ីនហ្នឹងវាអត់មាននៅក្នុងខ្លួនយើងតាមច្បាប់ធម្មជាតិអញ្ចឹងណាអញ្ចឹងវាកើតចេញជាដោះជាសាច់
ធំឡើងធំឡើងទៅជាមហាហេតុទៅអញ្ចឹងគឺថាមូលហេតុពីរហ្នឹងដែលយើងរកឃើញថាតពូជពីមួយចំនួនទៅមួយចំនួនហើយដែលអាចកើតមហាហេតុនៅលើបុគ្គលដែលមានអាយុក្រោម35ឆ្នាំមានប៉ុន្តែករណីកម្រអត់សូវមានប៉ុន្តែនៅប្រទេសកម្ពុជាយើងមានច្រើនអ្នកអញ្ចឹងចឹងមូលហេតុទាំងអស់ហ្នឹងហើយដែលធ្វើឲ្យបងប្អូនយើងកើតហើយពវៀនធំហើយអ្នកខ្លះអត់ដឹងចឹងឡើយហ្នឹងខ្ញុំចង់ជម្រាបថាបើមានប្រវត្តិគ្រួសារយើងមានពុកម្ដាយមានមីងខាងម៉ាក់ខាងប៉ាយើងចរន1ចតុត1អីកើតហើយក្កែពវៀនធំយើងគឺជាបុគ្គលដែលមានហានិភ័យខ្ពស់មិនមែនថាយើងត្រូវតែកើតមហារីកទេយើងជាបុគ្គលដែលមានហានិភ័យខ្ពស់ចឹងទៅជួបប៉ែតឲ្យលឿនដើម្បីប៉ែតអាចហោសែងជឿហោមើលតែយើងមានហានិភ័យដែលឲ្យកើតមកមែនឬអត់ហើយវិធីថ្មីថ្មីឥឡូវហ្នឹងគឺថាគេអាចហោវិធីទោះបីថាមិនចង់ឆ្លោះគេអាចមើលលិមួកក៏បានគេអាចមើលឈាមក៏ដឹងអញ្ចឹងណាវិទ្យាសាស្ត្រកាន់តែទំនើបហើយឲ្យដឹងហើយកាលណាមើលទៅឃើញហើយគេទៅសុំទៅហើយឃើញមានដោះសាច់នឹងគេកាត់អានឹងយកចេញកុំឲ្យកើតមកហីអញ្ចឹងយើងរួចខ្លួនណាមកជីវិតនឹងយើងអត់កើតមកហីទេចាពុកម៉ែបងប្អូនអរគ្នាបាញ់នេះបានស្ដាប់ការបកស្រាយតែតតងជាមួយនឹងជំងឺមហារីកហើយក៏លោកក៏បានរៀបរាប់ផងដែរចំនួន5ចំណុចដែលជាកត្តាសំខាន់សំខាន់មួយដែលបណ្ដាលឲ្យពុកម៉ែបងប្អូនតគ្នាអាចប្រឈមមុខខ្លាំងមែនទែនចំពោះជំងឺមហារីកពោះវិញធំនេះហើយខ្ញុំក៏ចាប់អារម្មណ៍ផងដែរតតងជាមួយនឹងការញ៉ាំត្រីប្រឡាក់ការញ៉ាំត្រីងៀតព្រោះថាបណ្ដាលនាងខ្ញុំទេបងប្អូនប្រជាពលរដ្ឋខ្មែររបស់យើងគឺគាត់តែងតែនិយមចូលចិត្តធ្វើបែបនេះហើយឥឡូវនេះបន្តពីនាងខ្ញុំបានដឹងហើយពុកម៉ែបងប្អូនដែលកំពុងតែទស្សនាវីដេអូនេះក៏បានដឹងដូចគ្នាអញ្ចឹងអាចថានឹងកាត់បន្ថយឬក៏ព្យាយាមផ្អាកក្នុងការញ៉ាំត្រីប្រឡាក់ត្រីងៀតនេះផងដែរអញ្ចឹងបន្តទៀតយើងនឹងជួបជាមួយនឹងលោកគ្រូតដែរតតងជាមួយនឹងប្រធានបទតដែរប៉ុន្តែយើងចង់ឲ្យលោកគ្រូបកស្រាយថាតើជំងឺមហារីកពោះវៀនធំហ្នឹងតើវាមានដំណើរការឬក៏ដំណាក់កាលប្រមាណប្រភេទដែរតើអាចបង្ករហូតដល់គ្រោះថ្នាក់ហើយមានការកម្រៀងកំហែងខ្លាំងដល់សុខភាពបាទបាទនិយាយមែនតើបើយើងគិតពីដំណាក់កាលរបស់មហារីកបងប្អូនអ្នកមិនមែនជាអ្នកវិទ្យាសាស្ត្រហ្នឹងគាត់គិតតែថាដំណាក់កាលទី1ទី2ទី3ទី4អញ្ចឹងទី1តិចជាងគេស្រាលទី4ធ្ងន់ជាងគេធ្ងន់អញ្ចឹងណាសួរថាតើប៉ុណ្ណឹងវាគ្រប់ជ្រុងជ្រោយនៅតាមនៃវិទ្យាសាស្ត្រនិយាយមែនតើកាលពីមុនកាលពី20ឆ្នាំមុនយើងនិយាយអញ្ចឹងត្រូវអញ្ចឹងណាប៉ុន្តែឥឡូវនិយាយប៉ុណ្ណឹងអត់គ្រប់គ្រាន់ទេវាអាចថាដំណាក់កាលទី4វាធួនជាងគេនឹងប៉ិតជាត្រឹមត្រូវប៉ុន្តែដំណាក់កាលទី3ខ្លះក៏មិនមែនស្រាលជាងដំណាក់កាលទី1ទេជុំកាលដំណាក់កាលទី1ទៅជាធួនជាងដំណាក់កាលទី3ដោយសារអីដោយសារប្រភេទនៃមេរោគមហារីកនឹងវាសាហាវខ្លាំងនៅដំណាក់កាលទី1ហ្នឹងដល់ពេលម្នាក់ទៀតកាលដំណាក់កាលទី3ប៉ិនប្រភេទនៃជំងឺមហាហិតហ្នឹងវាអត់សូវសាហាវអញ្ចឹងទៅអ្នកកើតដំណាក់កាលទី3មានឱកាសជាសះស្បើយច្រើនជាងអ្នកដំណាក់កាលទី1អញ្ចឹងណាបាទអញ្ចឹងបើយើងផ្អែកទៅលើលទ្ធផលនៃការព្យាបាលវាមិនត្រូវទាំងស្រុងថាដំណាក់កាលកាន់តែខ្ពស់អត្រាគ្រោះថ្នាក់ដល់ជីវិតកាន់តែខ្ពស់វាអត់ខុសប៉ុន្តែវាអត់ត្រូវគ្រប់ជ្រុងជ្រោយវាមានកត្តាផ្សេងទៀតមានន័យថាប្រភេទនៃជំងឺមហារីកក៏
មានអតិពលទៅលើលទ្ធផលនៃការព្យាបាលដែរអានឹងទី2ទី3កតាហ្សែននឹងម៉ូលេគុលតូចៗដែលកើតនៅលើកោសិកាមហាហិញនោះក៏ជាកតាកំណត់ទៅលើលទ្ធផលនៃការព្យាបាលរបស់ជំងឺមហាហិញប្រវៀនធំដែរជាឬមិនជាឬហូបបានយូរឬក៏ហូបបានរយៈពេលខ្លីក៏ផ្អែកទៅលើកតាហ្សែនដែលអ្នកជំរុញឲ្យកើតជំងឺមហាហិញនោះដើម្បីយើងធ្វើការព្យាបាលជំងឺមហារីកប្រវៀនធំសម័យឥឡូវនេះឆ្នាំ2023ជាគ្រូពេទ្យខ្ញុំត្រូវការដឹងលម្អិត3ចំណុចទី1តើដំណាក់កាលទីប៉ុន្មានមានន័យថាហើយប្រវៀនធំមានដំណាក់កាលទី1ទី2ទី3ទី4អញ្ចឹងហើយដូចកាលពីមុនអញ្ចឹងដំណាក់កាលទី4ធ្ងន់ជាងគេពាក្យជានឹងមិនមានទេអញ្ចឹងណាបាទប៉ុន្តែដំណាក់កាលទី3ដំណាក់កាលទី2ដំណាក់កាលទី1ពេលខ្លះពាក្យជានៅមានអញ្ចឹងណាប៉ុន្តែមិនមែនមានន័យថាទី3ធ្ងន់ជាងទី1ឬក៏ទី1ស្រាលជាងទី2វាអត់ត្រូវទាំងស្រុងទេអញ្ចឹងទី1ដំណាក់កាលទី2ប្រភេទនៃកោសិកាមហារីកនោះឃើញមកឯនៅក្នុងពលធម៌មាន5ប្រភេទមាន5ប្រភេទក៏គ្នាទាំងអស់ដែលប្រភេទមួយមួយមានភាពសាហាវរបស់វាខុសខុសគ្នាការហៀលដារបស់វាលឿនខុសគ្នាហើយឲ្យចេញលទ្ធផលនៃការព្យាបាលខុសខុសគ្នា5ប្រភេទអញ្ចឹងណានៅក្នុងនឹងមាន2ប្រភេទមានឱកាសជាសះស្បើយខ្ពស់ជាងគេមាន2ប្រភេទទៀតអត្រាគ្រោះថ្នាក់ដល់ជីវិតសឹងតា 99.99% ទោះបីដំណាក់កាលទី1ក៏ដោយចឹងអានេះអញ្ចឹងកតាទី2គឺប្រភេទហ្នឹងហើយរបស់មេរោគមហាយកតាទី3គឺហ្សែនដែលកំណត់នឹងម៉ូលេគុលតូចៗដែលកើតនៅក្នុងកោសិកាមហាហិញនោះដែលវាតាក់តងទៅនឹងយុទ្ធសាស្ត្រនិងអសត់នៃការព្យាបាលថ្មីថ្មីទំនើបហ្នឹងខ្ញុំឧទាហរណ៍ដូចអសត់កំទេចហ្សែនបង្កជំងឺមហារីកពលមានធំអសត់បង្កើនភាពស្វាមរបស់អ្នកជំងឺដើម្បីប្រឆាំងនឹងមេរោគមហារីកដែលជាសត្វតែជាអសត់ថ្មីថ្មីទំនើបមានប្រសិទ្ធភាពខ្ពស់ហើយធ្វើឲ្យអត្រាជាសះស្បើយលើអ្នកជំងឺច្រើនប៉ុន្តែតើតែយើងដឹងថាតើអ្នកជំងឺមហារីកពលមានធំនឹងគឺថាមានហ្សែនអីនៅក្នុងហ្នឹងបានយើងអាចធ្វើការព្យាបាលចំទិសដៅហើយបានលទ្ធផលល្អអញ្ចឹងយើងគ្រាន់តែដឹងថាអ្នកកើតមហាហិរិពវៀនធំដំណាក់កាលទីប៉ុន្មាននោះវាលែងត្រឹមត្រូវគ្រប់ជ្រុងជ្រោយសម្រាប់ចាត់ធ្វើការព្យាបាលអ្នកជំងឺមហារិពវៀនធំនៅក្នុងយុគសម័យឆ្នាំ2023នេះនឹងទៅមុខទៀតហើយមានន័យថាការអភិវឌ្ឍបែបវិទ្យាសាស្ត្រហ្នឹងបានរីកចម្រើនហួសនឹងឆ្ងាយណាស់ហើយ